បាទសួស្តីបងប្អូននាងស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូននាងពាក់ព័ន្ធដំណោះស្រាយក្នុងការចាក់ two step ប៉ុន្តែកន្លែងនេះគឺខ្ញុំតម្រូវឲ្យបងប្អូននាងត្រូវមាន2ទូរស័ព្ទផ្សេងគ្នាបាទ2ទូរស័ព្ទអធិស្ឋានណាខ្ញុំអត់អាចបថតបង្ហាញបានប៉ុន្តែខ្ញុំឲ្យបងប្អូននាងទៀមទីឲ្យបងប្អូននាងមាន2ទូរស័ព្ទបាទខ្ចីមិត្តភ័ក្ដិសិនក៏បានដែរអត់បញ្ហាទេបន្តមកទៀតបងប្អូននាងត្រូវតែ install កម្មវិធីមួយនៅក្នុង Play Store ឬក៏ App Store នេះជាមួយនឹងពាក្យថាAuthenticator បាទអង្គអានថាម៉េចទេបងប្អូនបាទ Authenticator បាទកម្មវិធីនេះជាមួយនឹង Play Store បងប្អូនសូមចូលមកកាន់កន្លែង Play Store ចំពោះទូរស័ព្ទ iPhone សូមចូល App Store ហើយវាពាក្យថា Google Authenticator បាទអានេះគឺយើងប្រើសម្រាប់ជាមួយនឹង Google បាទមានរូបសញ្ញាហ្នឹងហើយឈ្មោះហ្នឹងបងប្អូនឲ្យធ្វើការបើកវាមកបាទនេះជាលេខបាទលេខនេះគឺយើងយកទៅដាក់នៅជាមួយនឹង Gmail បាទអញ្ចឹងនៅក្នុង Gmail របស់នេះដើម្បីធ្វើការបើកអញ្ចឹងមកខ្ញុំឲ្យមាន2ទូរស័ព្ទមួយទៀតត្រូវ scan បាទដែលយើងយកលេខមិញមកតែបើយើងលេខមិញឲ្យយើងប្រើក្នុង iPhone របស់យើងទូរស័ព្ទតែមួយវាពិបាកបាទអត់តាន់វាយអត់តាន់បងប្អូនណាយើងត្រូវការ scan អូខេឥឡូវយើងចូលមកកាន់ Gmail ទាំងអស់គ្នានេះហើយសូមចូលមកកាន់ Google Management បាទគេថា manage your Google accountហើយសូមចូលមកកាន់ security បាទកន្លែងនេះគឺយើងដាក់លេខទូរស័ព្ទបានទេត្រូវអត់បាទអូខេអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើកន្លែងហ្នឹងគឺ two step នេះគឺដាក់បានទេបងប្អូនជាមួយនឹងប្រើកម្មវិធីនេះវិញបាទដែលយើងត្រូវការ install កម្មវិធីមិញសិនក្នុងទូរស័ព្ទដៃបាទទូរស័ព្ទដៃដែលយកមក scan ហ្នឹងត្រូវតែ install កម្មវិធីហ្នឹងមិនចាំបាច់ install នៅក្នុងកម្មក្នុងទូរស័ព្ទដៃកំពុងប្រើនេះក៏បានដែរយើងត្រូវមាន2តែអាមួយទៀតហ្នឹងត្រូវតែinstall ព្រោះដើម្បី scan ទៅចាប់កូដនៅលើកម្មវិធីហ្នឹងតោះនេះបងប្អូនយើងបាទតែបើបងប្អូនប្រើក្នុងនឹងទូរស័ព្ទដៃតែមួយវា switch ទៅវាពិបាកបន្តិចវាអត់តាន់បាទអញ្ចឹងបងនេះសូមចុចកន្លែងពាក្យនេះមកបាទនេះចុច continue បាទចុច continueបាទនេះសូមចុចតាក់ពាក្យ set up authenticator ហ្នឹងមកនេះកន្លែងនេះហើយដែលខ្ញុំឲ្យបងប្អូនត្រូវប្រើទូរស័ព្ទមួយទៀតបាទកន្លែងនេះត្រូវការប្រើទូរស័ព្ទដៃមួយទៀតអធិស្ឋានណាមកនេះដែលខ្ញុំឲ្យបងប្អូនប្រើហ្នឹងគឺត្រូវការទូរស័ព្ទដៃមួយទៀតទូរស័ព្ទដៃមួយទៀតហ្នឹងយកមកធ្វើអីបាទទូរស័ព្ទដៃមួយទៀតហ្នឹងយកមក scan បាទនៅពេលដែលបងប្អូនប្រើទូរស័ព្ទដៃមួយទៀតមក scan នៅលើហ្នឹងចាំបងប្អូនចុច link មកបាទចុច link វាបង្ហាញនៅលើ scan ហ្នឹងមកចាប់បើកជាមួយនឹងកម្មវិធីក្នុងកម្មវិធីហ្នឹងហើយបងប្អូនចុច next បន្តទៀតនៅលើទូរស័ព្ទដៃរបស់បងប្អូនបើក two step ហ្នឹងហើយយើង enter អាលេខដែលយើងនៅលើទូរស័ព្ទដៃបានបង្ហាញបាទគឺលេខ24801ចុច done ចុច verify អត់ត្រូវទៀតមានអឺសំទោសលេខខុសហ្នឹងឯង011បាទ done ហើយធ្វើការ turn on បាទអូខេចឹង back thoi មកវិញមក two step យើងបើកអត់នៅ off ទៀត two step យើងគួរតែបើកអស់ហើយនេះ two step នេះចឹង add លេខទូរស័ព្ទបានអត់โอเค add ហើយអឺនៅ password key មួយទៀតឥឡូវខ្ញុំសាក turn on អានេះវិញ turn on verification check បាទ back toy នៅ turn on ដែរអូខេ turn on ហើយអញ្ចឹងនិយាយបងប្អូនបាទមិនបាច់ប្រើលេខទូរស័ព្ទទេប៉ុន្តែបងប្អូនត្រូវតែប្រើកម្មវិធីនឹងដូចគ្នាអូខេបាទអាមួយទៀតគឺយើងមាន backup code មួយទៀតនេះ backup codeដល់ខ្ទង់ហ្នឹងក៏ដាក់អាហ្នឹងមកក៏វាបើកជាមួយនឹង two step ឲ្យដែរបាទអរគុណច្រើនបងប្អូនអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងបងប្អូនសង្ឃឹមថានឹងអាចធ្វើបានប៉ុន្តែខ្ញុំស្នើពរបងប្អូនមាន2ទូរស័ព្ទដើម្បីស្រួល scan